បត្តិហើយនៅពេលនេះដែរសម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាលោកបានអញ្ជើញមកដល់ព្រលានយន្តហោះអន្តរជាតិភ្នំពេញហើយនៅពេលនេះបាទដើម្បីដឹកនាំគណៈប្រតិភូជនពោះនៃព្រះរាជាណាចក្រកម្ពុជាអញ្ជើញទៅចូលរួមនៅក្នុងកិច្ចប្រជុំកំពូលកម្ពុជាឡាវមីយ៉ាន់ម៉ាវៀតណាមដែលហៅកាត់ថា CLMV លើកទី8និងកិច្ចប្រជុំកំពូលយុទ្ធសាស្ត្រនៃកិច្ចសហប្រតិបត្តិការសេដ្ឋកិច្ចអាយេអាសំតុកអាយេយ៉ាឌីបាទសំតុកគឺកិច្ចជុំកំពូលអាយេយ៉ាវឌីចៅប្រជាមេគង្គលើកទី7នឹងវេទិកាសេដ្ឋកិច្ចពិភពលោកផងដែរបាទដែលកិច្ចប្រជុំកំពូលនេះនឹងធ្វើឡើងនៅក្នុងទីក្រុងហាណូយនៃប្រទេសវៀតណាមបាទកិច្ចប្រជុំកំពូលនេះធ្វើឡើងមានរយៈពេល3ថ្ងៃគឺចាប់ពីថ្ងៃទី24ដល់ថ្ងៃទី26ខែតុលាឆ្នាំ2016បាទខ្ញុំបាទសូមជម្រាបជូនផងដែរថាកិច្ចប្រជុំកំពូលកម្ពុជាឡាវមីយ៉ាន់ម៉ានិងវៀតណាមលើកទី8នេះនឹងធ្វើការពិភាក្សាទៅលើប្រធានបទចាប់យកឱកាសកសាងអនាគតបាទចំពោះកិច្ចប្រជុំកំពូលយុទ្ធសាស្ត្រនៃកិច្ចសហប្រតិបត្តិការសេដ្ឋកិច្ចអាយេយ៉ាវឌីចៅប្រជាមេគង្គលើកទី7វិញគឺនឹងពិភាក្សាលើប្រធានបទឈ្មោះទៅរកអនុតំបន់មេគង្គប្រកបដោយធម៌ពលនិងវិបុលភាពបាទលើពីនេះទៅទៀតជាមួយនឹងភាពមិនច្បាស់លាស់នៃសេដ្ឋកិច្ចពិភពលោកថ្នាក់ដឹកនាំនានានៃប្រទេសកម្ពុជាឡាវមីយ៉ាន់ម៉ានិងវៀតណាមនឹងឆ្លៀតឱកាសនៃកិច្ចប្រជុំទីក្រុងហាណូយដើម្បីចូលរួមជាមួយថ្នាក់ដឹកនាំនៃប្រទេសតំបន់មេគង្គផ្សេងទៀតក្នុងវេទិកាសេដ្ឋកិច្ចពិភពលោកស្ដីពីតំបន់មេគង្គដែលនឹងផ្ដោតលើប្រធានបទការស្វែងរកជោគជ័យរួមគ្នានៅក្នុងតំបន់មេគង្គបាទខ្ញុំបាទក៏សូមខន្តីពេលទោះចំពោះការរៀបរាប់ឈ្មោះនៃកិច្ចប្រជុំកំពូលទី2ដែលមិនច្បាស់មិញបាទគឺកិច្ចប្រជុំកំពូលយុទ្ធសាស្ត្រនៃកិច្ចសហប្រតិបត្តិការសេដ្ឋកិច្ចអាយេយ៉ាវឌីចៅប្រជាមេគង្គលើកទី7បាទបាទសូមអរគុណចំពោះរបៀបរយៈនៃកិច្ចប្រជុំកំពូលទាំងពីរនេះយ៉ាងណាក្រុមការងារផ្សាយផ្ទាល់ក៏ដូចជាក្រុមការងារផ្សាយរបស់គណៈទំព័រ Facebook សម្ដេចតេជោធ្វើការជម្រាបជូនជាបន្តបន្ទាប់នៅក្នុងគណៈពេលនៃកិច្ចប្រជុំនៅក្នុងទីក្រុងហាណូយប្រទេសវៀតណាមបាទហើយក៏សូមជូនពរទៅដល់សម្ដេចអគ្គមហាសេនាបតីតេជោសែនក៏ដូចជាគណៈប្រតិភូជនខ្ពស់នៃព្រះរាជាណាចក្រកម្ពុជាឲ្យទទួលបានជួបនៅសុខសុវត្ថិភាពនៃការធ្វើដំណើរជាពិសេសគឺទទួលបានជោគជ័យនៅក្នុងកិច្ចប្រជុំកំពូលទាំងពីរនេះដើម្បីនាំមកនៅកេរ្តិ៍ឈ្មោះកិត្តិយសជូនដល់ប្រទេសជាតិមាតុភូមិបាទបាទហើយយើងឃើញថាមានមន្ត្រីជាន់ខ្ពស់នៃរាជរដ្ឋាភិបាលកម្ពុជាជាច្រើនកំពុងតែរងចាំលើកដៃបាយបាយជាមួយនឹងការធ្វើដំណើរជាមួយនឹងដំណើរហោះហើររបស់សម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែនដើម្បីអញ្ជើញទៅចូលរួមកិច្ចប្រជុំនៅក្នុងទីក្រុងហាណូយនៃប្រទេសវៀតណាមបាទចំណងការទូតក្រុមការដឹកនាំរបស់សម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែនបាននាំឲ្យប្រទេសកម្ពុជា
មានមុខមានមាត់នៅលើឆាកអន្តរជាតិជាពិសេសនៅក្នុងតំបន់និងពិភពលោកផងដែរពីមួយថ្ងៃពីទៅមួយថ្ងៃគឺប្រទេសកម្ពុជាត្រូវបានស្គាល់នៅលើឆាកអន្តរជាតិទៅលើវិស័យផ្សេងជាច្រើនដូចជាវប្បធម៌ប្រពៃណីសាសនាដែលនាំមកនៅជាទេសចរជាបន្តបន្ទាប់កំណើននៃទេសចរពីមួយឆ្នាំទៅមួយឆ្នាំការនាំមកនៅសន្តិភាពការរីកចម្រើនទៅលើផ្នែកសេដ្ឋកិច្ចពាណិជ្ជកម្មបាននាំមកនៅវិនិយោគជាច្រើនមកវិនិយោគនៅក្នុងប្រទេសជាតិកម្ពុជាបាននាំលើការងារជាច្រើនជូនដល់ប្រជាពលរដ្ឋខ្មែរផងដែរបាទហើយកំណើនសេដ្ឋកិច្ចនៃប្រទេសកម្ពុជាក៏កើនឡើងជាបន្តបន្ទាប ជនជាតិអន្តរជាតិខ្ញុំពេញហើយនៅពេលនេះបាទហើយខ្ញុំបាទក៏សូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះបងប្អូនប្រជាពលរដ្ឋទាំងអស់ដែលតែងតែយកចិត្តទុកដាក់ក្នុងការតាមដានការផ្សាយរាល់ការផ្សាយរបស់គណៈទំព័រ Facebook សម្ដេចតេជោហើយក៏សូមកាន់តៃអភិទោសចំពោះមកឈ្មោះនៃការមានឡើងក្នុងគណៈពេលនៃការផ្សាយខ្ញុំបាទសូមជម្រាបលានិងសូមជួបគ្នាឱកាសក្រោយសូមអរគុណបាទ